ជាបាទដែលតែគួយយូរនៅជាបាទសុភាជាបាទដែលស្នាដល់គួយសុខសុខចាំត្រែមានទរៈតេតឹងនគរបណ្ដុំនគរជាបាទសុចរជាសុភាមានវាត្រីស្រីនៅក្នុងអ្នកតាមផ្លូវជាបាទនៃប្រតិទិនតបបានលោកធម្មប្រមនិស្ស័យជឿនប្រជាបាទនិងស្នាសុខសុខជាគួរអំពើគួរត្រាំលោកតាមមានជាការណាតអតិចរណាកណ្ដាស់រឿងជាជាតិ